េខជននិងបេខសមណៈចំនួន154អង្គនាក់ប្រឡងវិញ្ញាបនបត្រធម្មវិន័យថ្នាក់ត្រីតូឯកនៅមណ្ឌលស្រុកកំពង់សៀមខេត្តកំពង់ចាមក្រោមការយកចិត្តទុកដាក់ពីសំណាក់ប្រមុខរាជរដ្ឋាភិបាលក្នុងការលើកកម្ពស់វិស័យអប់រំនិងវិស័យព្រះពុទ្ធសាសនាជាពិសេសការផ្តល់ឱកាសទៅលើវិស័យពុទ្ធិកសិក្សាតាំងពីកម្រិតបឋមពុទ្ធិកសិក្សារហូតដល់កម្រិតពុទ្ធិកមហាវិទ្យាល័យកាលពីថ្ងៃអាទិត្យ5រោចខែបុស្សឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី15ខែមករាឆ្នាំ2023នេះបានរៀបចំពិធីប្រឡងវិញ្ញាបនបត្រធម្មវិន័យថ្នាក់ត្រីតូឯកចំនួន154អង្គនាក់ដែលពិធីនេះបានរៀបចំនៅមណ្ឌលស្រុកកំពង់សៀមនៃសាលាបឋមសិក្សាភ្នំប្រុសឃុំក្រឡាស្រុកកំពង់សៀមខេត្តកំពង់ចាមក្រោមព្រះវត្តមាននិងវត្តមានកាត់វិញ្ញាសាប្រឡងពីសំណាក់ព្រះសិលាសង្វរបតតាំងឆេងព្រះនិកមុនីមេគុណខេតនិងព្រះសហការីលោកសៀងជុនលេងអនុប្រធានមន្ទីរធម្មការនិងសាសនាខេតនិងលោកស្រីសុកម៉ាលីអភិបាលរងស្រុកកំពង់សៀមនិងអ្នកពាក់ព័ន្ធជាច្រើនអ្នកទៀតលោកសៀងជុនលេងអនុប្រធានមន្ទីរធម្មការនិងសាសនាខេតកំពង់ចាមបានគូបញ្ជាក់ថាការប្រឡងវិញ្ញាបនបត្រធម្មវិន័យថ្នាក់ត្រីតូឯកនាពេលនេះប្រព្រឹត្តទៅរយៈពេល1ថ្ងៃមានគណៈមេប្រយោគប្រចាំមណ្ឌលប្រឡងចំនួន2អង្គគណៈកម្មការកណ្ដាលចំនួន7អង្គនាក់គណៈកម្មការត្រួតពិនិត្យអាគារចំនួន6អង្គនាក់គណៈកម្មការបែងចែកសិលកិច្ចការចំនួន8អង្គនាក់គណៈកម្មការអនុរក្សចំនួន14អង្គនាក់និងគណៈកម្មការសណ្ដាប់ធ្នាប់1រូបដោយឡែកបេក្ខសមណៈបេក្ខជនចំនួន154អង្គនាក់បែងចែកចេញជា7បន្ទប់ដោយផ្ដោតទៅលើវិញ្ញាសាចំនួន4គឺប្រជុំកងធរពុទ្ធប្រវត្តិព្រះវិន័យនិងសាសនសុភាសិតព្រះសិលាសង្វរបតតាំងឆេងព្រះនិកមុនីមេគុណខេត្តកំពង់ចាមមានធរៈដេកថាថ្ងៃនេះគឺជាថ្ងៃដ៏វិសេសវិសាលសម្រាប់បេក្ខជននិងបេក្ខសមណៈទាំងអស់ដែលត្រូវបញ្ចេញឲ្យអស់ពីសមត្ថភាពបន្ទាប់ពីទទួលបានចំណេះដឹងដែលបានសិក្សានាពេលកន្លងមកដើម្បីប្រឡងជាប់និងបន្តទៅសិក្សាកម្រិតពុទ្ធិកសិក្សាជាបន្តទៀតក្រៅពីនោះដើម្បីផ្ដល់ភាពយុត្តិធម៌និងសុក្រិតភាពស្នើសុំឲ្យគណៈមេប្រយោគអនុរិយទាំងអស់ត្រូវយកចិត្តទុកដាក់អនុវត្តទៅតាមទួលនីតិរបស់ខ្លួនដើម្បីជំរុញឲ្យដំណើរការនៃកិច្ចប្រឡងនេះប្រព្រឹត្តទៅដោយលទ្ធផលរលូននិងសម្រេចជោគជ័យទៅតាមកម្មវិធីដែលបានគ្រោងទុកនាឱកាសនៃការប្រឡងខាងលើនេះដែរព្រះសទ្ធម្មញ្ញគង់វិជ្ជការព្រះអនុគុណស្រុកកំពង់សៀមបានថ្លែងអំណរអរព្រះគុណដល់ព្រះសិលាសង្វរបតតាំងឆេងបានប្រគេនបច្ច័យចំនួន500,000រៀលសម្រាប់ចាត់ចែងក្នុងកម្មវិធីនេះនិងសូមអរព្រះគុណនិងអរគុណដល់ព្រះចៅអធិការវត្តសុវណ្ណគិរីរតនៈភ្នំប្រុសនិងគណៈកម្មការអាចារ្យពុទ្ធបរិស័ទចំណុះជើងវត្តសុវណ្ណគិរីរតនៈភ្នំប្រុសព្រមទាំងសូមអរព្រះគុណចំពោះព្រះចៅអធិការក្នុងស្រុកសប្បុរសជននានាដែលបានប្រគេនបច្ច័យភេសជ្ជៈនិងចង្ហាន់ដល់ព្រះសង្ឃក្នុងកម្មវិធីប្រឡងវិញ្ញាបនបត្រធម្មវិន័យថ្នាក់ត្រីតូឯកនៅមណ្ឌលស្រុកកំពង់សៀមនេះជាមួយទឹកព្រះតីយកចិត្តទុកដាក់ថ្លៃថ្លានេះសូមលើកហាត់ប្រណម្យបួងសួងដល់គុណព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមជួយអភិបាលឃុំគ្រងនិងប្រសិទ្ធពរជ័យប្រោះព្រំប្រគេនចំពោះព្រះករុណាគ្រប់ព្រះអង្គឯកឧត្តមលោកជំទាវលោកស្រីពុទ្ធបរិស័ទទាំងអស់សូមប្រកបដោយពុទ្ធមង្គលពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយ